ឲ្យសិល្បៈគុនខ្មែរសិល្បៈគុនខ្មែរជាកេរដំណែលពីដូនតាមានប្រវត្តិដ៏យូរលង់មានប្រវត្តិដ៏អស្ចារ្យសិល្បៈក្បាច់គុនដែលល្បីក្នុងលោកាប្រទេសជាច្រើននៅក្នុងលោកតែងតែពោលសរសើរថាក្បាច់គុនខ្មែរខ្លាំងបាទសមនកាយគ្រប់ស្វាគមន៍ប្រិយមិត្តវិលមកកាន់ Channel YouTube ប្រដាល់ KH ឬក៏គុនខ្មែរប្រដាល់ហើយនៅថ្ងៃនេះយើងខ្ញុំបានវិលត្រឡប់មកវិញទៀតហើយហើយក៏បានដកស្រង់នៅជាអត្ថបទព័ត៌មានថ្មីក៏ដូចជាបទវិភាគប្លែកផ្លែកដើម្បីលើកយកមកអានជម្រាបចែកជូនឪពុកម្ដាយបងប្អូនសន្តាប់និងទស្សនាវីដេអូនៅក្នុង Channel ប្រដាល់ KH យើងខ្ញុំហើយនៅថ្ងៃនេះយើងមានជាលទ្ធផលនៃការប្រកួតរបស់កីឡាករកាយរំចង់ហើយវីដេអូគឺយើងមិនទាន់នឹងអាចយកមកដាក់នៅក្នុង Channel បណ្ដាល KH បាននៅឡើយនោះទេនៅថ្ងៃនេះយើងមានជាសាច់រឿងតាក់ទងទៅនឹងកាយរំចង់ប្រកួតជាមួយនឹងកីឡាករអូម៉ាសេបជនជាតិបារាំងដណ្ដើមខ្សែក្រវ៉ាត់មួយគ្រឿងនៅប្រទេសបារាំងផងដែរបាយកាយរំចង់ចាញ់ក្នុងទឹកទី4ចូលរួមសោកស្ដាយផងតែរំចង់អត់អស់ចិត្តទេដោយត្រូវអូម៉ាសេបខ្ទាស់ជើងក្រោកឡើងរួចអញ្ចឹងតើទៅនឹងការប្រកួតនេះកាយរំចង់ហាក់បីដូចជាបង្ហាញអារម្មណ៍មិនពេញចិត្តសម្រាប់ការប្រកួតនេះទេហើយគឺដោយកីឡាករអូម៉ាសេបខ្ទាស់ជើងបោកឲ្យងើបឡើងរួចអញ្ចឹងតាក់ទងទៅនឹងការប្រកួតនេះពុកម៉ែបងប្អូនគឺចូលរួមសោកស្ដាយទៀតហើយហើយខ្ញុំតាក់ទងទៅបងរំចង់យុបមិញក៏តាក់ទងអត់បានដែរគាត់ជាប់ប្រកួតហើយណាមួយក៏គាត់អត់សប្បាយចិត្តតាក់ទងទៅនឹងការប្រកួតរបស់គាត់នឹងអញ្ចឹងតាក់ទងទៅនឹងសាច់រឿងនេះពិបាកមែនតើណាពិបាកមែនតើកីឡាករកម្ពុជាយើងមករយៈនេះគឺឃើញថាចេញទៅប្រកួតចាញ់ច្រើននៅខាងក្រៅប្រទេសតែទោះជាយ៉ាងណាក៏នៅតែជួនពោដែរកីឡាករកៅរំចង់ណាក៏នៅតែលើកទឹកចិត្តដែរកីឡាករគុនខ្មែរពីព្រោះគាត់វាយតំណាងអាជាតិសង្ឃឹមថាលើកក្រោយលើកក្រោយគាត់នឹងធ្វើបានល្អតែកីឡាករជួមុខកម្ពុជាយើង4រូបហើយដែលទទួលបានបរាជ័យគឺការចេញទៅប្រកួតនៅក្រៅប្រទេសគឺឃើញថាមានមើលសភាកងសម្បោណាមានបើកសង្ឃឹមមានលៀបរដ្ឋាកាយរំចង់សុទ្ធសឹងតែជាកីឡាករដែលអវ័យលក្ខណៈអន្តរជាតិពិសេសគឺកាយរំចង់តែម្ដងនឹងមើលទៅភាគឺជាកីឡាករលំដាប់កំពូលស្រុកខ្មែរហើយនៅក្នុងប្រភេទទម្ងន់70និង69គីឡូក្រាមហើយឥឡូវគឺឃើញថាយើងទទួលបាននៅភាពបរាជ័យសម្រាប់ការប្រកួតដណ្ដើមខ្សែក្រវ៉ាត់ MTGP នៅប្រទេសបារាំងអញ្ចឹងតាក់ទងទៅនឹងសាច់រឿងទាំងអស់នេះពុកម៉ែបងប្អូនសុំចិត្តទៀតហើយនឹងហើយសុំចិត្តពុកម៉ែបងប្អូនខមមិនលើកទឹកចិត្តកាយរំចង់ម្នាក់មួយផងតបតកាយរំចង់ចាញ់មែនក៏ប៉ុន្តែយើងដឹងស្រាប់ហើយពីសមត្ថភាពកាយរំចង់មិនថាវាយនឹងទីណាទេគឺកាយរំចង់គេហៅថាវាយងាប់ចោលណាកីឡាករទោះជាចាញ់ឬក៏ឈ្នះក៏ល្អមើលដែរសម្រាប់ការប្រកួតរបស់កីឡាករកាយរំចង់អញ្ចឹងថ្ងៃនេះគឺមានរឿងដែលហៅថាចត់បាយទៀតហើយតាក់ទងទៅនឹងលទ្ធផលនៃការប្រកួតយុបមិញគឺបានចូលទស្សនាដែរចង់ដេកជ្រុលយុបមិញនិយាយភាសាធម្មតាដេកជ្រុលភ្ញាក់ឡើងនឹងម៉ោងចង់2ទៅហើយហើយចូលទៅមើលនឹងបានតែកតុយបន្តិចទេពុកម៉ែបងប្អូនវាយយប់ជ្រៅពេកវាយម៉ោង1ជាងហើយបានដល់គូគាត់អញ្ចឹងពិបាកដែរអត់មានដេកលក់មកផាំងទៅក៏ឆឹងទៅហើយភ្ញាក់មកវិញគឺចូលទៅមើលទៅគឺឃើញថាចិត្តចប់ការប្រកួតទៅហើយអញ្ចឹងតាក់ទងទៅនឹងការប្រកួតរបស់កីឡាករកាយរំចង់មើលសភាគង់សម្បូរយើងអាចបញ្ជាក់បានថាវិស័យបដាលគុនខ្មែររបស់យើងគឺមិនទាន់អាចចេញទៅវាយនៅសង្វៀនលំដាប់ពិភពលោកបានឡើយទេដោយកីឡាករកម្ពុជារបស់យើងគឺខ្លាំងហើយក៏ប៉ុន្តែហាក់បីដូចជាមិនសូវជាមានការយកចិត្តទុកដាក់ពីអ្នកធំនៅស្រុកខ្មែរប្រហែលទេអានឹងជាការពិតហើយអ្វីដែលខ្ញុំចង់សំណូមពរគឺចង់ឲ្យពុកម៉ែបងប្អូននៅតែព្យាយាមគាំទ្រកីឡាករគុនខ្មែរបន្តទៅទៀតតបថ្ងៃនេះយើងមិនជោគជ័យតែក៏សង្ឃឹមដល់ទៅថ្ងៃមុខយើងនឹងជោគជ័យហើយមួយទៀតបាទសិនជាពុកម៉ែបងប្អូនបានទស្សនាការហ្វឹកហាត់របស់កាយរំចង់អាចនឹងស្រកទឹកភ្នែកគាត់ថាបានប្របាកកលែងគាត់ប្របាកហាត់
ហើយមែនណានិយាយលើកហេតុផលឲ្យគាត់ហ្នឹងគាត់ថាកីឡាករប្រឹងប្រែងហើយក៏ប៉ុន្តែត្រូវតែមានការលើកទឹកចិត្តនិងជំរុញពីថ្នាក់ដឹកនាំផ្សេងផ្សេងអាហ្នឹងជារឿងមួយដែលខ្ញុំចង់និយាយយូរហើយហើយថ្ងៃនេះខ្ញុំក៏និយាយដែរហើយយើងបរាជ័យថ្ងៃនេះហាក់បីដូចជាកែរំចង់មិនសុខចិត្តនៅសង្វៀនធូរ real time នៅប្រទេសបារាំងនឹងទៀតមានការសម្ដែងកាយវិការណាមិនពេញចិត្តខ្លាំងតែម្ដងសម្រាប់ការខ្ទាស់ជើងបោកឲ្យងើបលែងរួចហ្នឹងអញ្ចឹងតាក់ទងទៅនឹងសាច់រឿងថ្ងៃនេះគឺហៅអេដមីនមានអារម្មណ៍ថាចត់បាយទៀតហ្នឹងហើយផុសរូបថារឿងថៃវ៉ៃទៅវាចត់បាយថ្ងៃនេះគឺចត់បាយខ្លាំងជាងថៃវ៉ៃនេះចត់បាយខ្លាំងជាងថៃវ៉ៃយើងដាក់ការសង្ឃឹមច្រើនទៅលើកីឡាករក៏ប៉ុន្តែគឺលទ្ធផលមកវិញគឺខ្សែក្រវ៉ាត់ MTGP គឺត្រូវបានទៅលើអូម៉ាសេបហើយខ្ញុំមើលទៅកីឡាករបារាំងរូបនេះហាក់បីដូចជាមិនសូវជាមានក្បាច់អីណាស់ណាដែរបាទមើលទៅដូចជាមិនសូវប្រហែលគាត់ថាគេរឹងណាគេល្អស៊ូទៅប៉ុណ្ណឹងហើយគេខ្ពស់ទៀតខ្ពស់ជាងយើងឆ្ងាយហើយយើងបានតែ 1.67 ណា 1.67 ហើយបារាំងនេះគឺ 1.84 សម្រាប់ការប្រកួតប៉ះមើលសុភាគេចាញ់មើលសុភាដល់ប៉ះកែវរំចង់គឺគេវាយកែវរំចង់ខ្ទាស់ជើងបោកឲ្យសន្លប់នៅងើបលែងរួចតែម្ដងនៅក្នុងទឹកទី4ហើយតាក់ទងទៅនឹងទស្សនវិជ្ជានៃការប្រកួតនឹងហាក់បីដូចជាកែវរំចង់ចង់ប្រកួតជាមួយនឹងអូម៉ាសេបនេះម្ដងទៀតបើសិនជាមានឱកាសអញ្ចឹងគ្មានអីក្រៅពីការជូនពរទេបើសិនជាអាចខាងប្រម៉ូទ័រអ្នករៀបចំកម្មវិធីបើសិនជាអាចណាការប្រកួតនឹងគឺអត់អស់ចិត្តទេគឺមិនអស់ចិត្តតែម្ដងអញ្ចឹងសង្ឃឹមថានឹងអាចឲ្យជួបគ្នានៅក្នុងព្រឹត្តិការណ៍ដ៏ធំណាមួយបើសិនជាអាចទៅរួចណាដោយភាគីម្ខាងទៀតមិនសុខចិត្តនឹងលទ្ធផលហ្នឹងហើយខាងបារាំងហ្នឹងគេកាត់សេចក្តីឲ្យជនជាតិបារាំងដូចគ្នាឈ្នះលើកីឡាករកែវរំចង់ដោយកែវរំចង់មិនសុខចិត្តអញ្ចឹងតាក់ទងទៅនឹងសាច់រឿងនេះអាញាកណ្ដាលស្រុកខ្មែរមួយចំនួនគួរតែរៀនមើលប្រទេសគេខ្លះទៅវាយនៅស្រុកថៃល្មមល្មមគឺមិនឈ្នះថៃទេតែបងមកវាយនៅខ្មែរវិញល្មមល្មមក៏នៅតែមិនឈ្នះថៃដែរខ្ញុំអត់យល់ថារឿងនឹងវាមកវាបញ្ហាអីខ្ញុំអត់យល់ពេលដែលកីឡាករកម្ពុជាយើងចេញទៅបានយើងដឹងពេលទៅវាយថៃម្ដងណាវាយថៃបើវាយថៃល្មមឈ្នះបន្ទុតិចតួចដឹងតែគេលើកដៃថៃឈ្នះហើយគ្មានដែលលើកដៃខ្មែរឈ្នះទេល្មមលើកលែងតែវាយថៃរាប់ទេឬក៏មើលទៅវាយឈ្នះដាច់អាហ្នឹងមិនអាចទៅរួចអញ្ចឹងតាក់ទងទៅនឹងការប្រកួតហ្នឹងក៏ដូចគ្នាហើយខ្ញុំមិនមែនថានិយាយការជើងកីឡាករឬក៏បន្ទុចប្រាក់កីឡាករគឺអត់ទេឃើញកីឡាករណាល្អថាល្អកីឡាករណាមិនល្អខ្ញុំថាមិនល្អចឹងអញ្ចឹងតាក់ទងទៅនឹងសាច់រឿងនេះពុកម៉ែបងប្អូនក៏សុំចិត្តកុំជេរកីឡាករទោះជាចាញ់ឬក៏ឈ្នះក៏ដោយប្រឹងហើយបានទៅដល់ស្រុកបារាំងវាយទាំងកណ្ដាលយប់វាយទាំងធ្លាក់តកមិនធម្មតាទេណាដក2អង្សាសេនៅបារាំងហើយគាត់ព្យាយាមវាយម៉ោង1នឹង30នាទីដល់គូគាត់នេះម៉ោងនៅកម្ពុជាទោះយ៉ាងណាក៏យើងអត់ទម្លាប់ដែរនៅតែងងុយចឹងគឺវាយទ្រាំហើយពីព្រោះអីធ្វើម៉េចបើនៅទឹកដីប្រទេសគេគេក្បាលប្រលប់វាចំណែកយើងវិញគឺស្មើនឹងកដាលអាត្រៀតហ្នឹងហើយអញ្ចឹងតកតងទៅនឹងការប្រកួតនេះគឺឃើញថាមានការចូលទស្សនាច្រើនហើយសង្វៀននេះអាចនឹងទៅថ្ងៃមុខទៅជាសង្វៀនលំដាប់ថ្នាក់ពិភពលោកមិនចាញ់វ៉ាន់ឆេមពៀនស៊ីបប្រមាណទេសង្វៀនហ្នឹងគេកំពុងតែអភិវឌ្ឍខ្លាំងណាសង្វៀនដែលដាក់ខ្សែក្វាត់ G MTGP ហ្នឹងហើយហើយកែរំចង់លើខ្សែក្វាត់ជាលើកទី2បារាជ័យជាលើកទី2ពីព្រោះអីធ្លាប់លើខ្សែក្វាត់ថៃវ៉ៃមិនសាហើយណាលើខ្សែក្វាត់ថៃវ៉ៃក៏ចាញ់ Alexander Moasa នៅទឹកទី2ដល់ពេលឥឡូវកែរំចង់លើខ្សែក្វាត់ MTGP លើកទី2ក៏ចាញ់កីឡាករ Omar Sep
នៅទឹកទី4ទៀតអញ្ចឹងកែរំចង់ឲ្យតែលើខ្សែក្រវ៉ាត់ហើយដូចជាមិនកាក់កប់នឹងខ្សែក្រវ៉ាត់នឹងសោះណាមិនកាក់កប់នឹងខ្សែក្រវ៉ាត់នឹងសោះហើយតាក់តងទៅនឹងគីឡូនៃការប្រកួត70គីឡូគុតតែម្ដងហើយមួយទៀតកែរំចង់ក៏បានសន្យាថានឹងប្រឹងធ្វើគីឡូឲ្យនៅក្រោម70អញ្ចឹងមកទឹកដីកម្ពុជាវិញកែរំចង់អាចនឹងប្រកួតនៅក្នុងប្រភេទទម្ងន់67ឬក៏69អញ្ចឹងតាក់តងទៅនឹងសាច់រឿងទាំងអស់ក៏សំខាន់តែអភ័យទោសជាចុងក្រោយប្រដាល់គេអីឬក៏គុណខ្មែរប្រដាល់សូមអរគុណគ្រប់នឹងជម្រាបលាសិល្បៈគុណខ្មែរជាកេរដំណែលពីដូនតាមានប្រវត្តិដ៏យូរលង់មានប្រវត្តិដ៏អស្ចារ្យសិល្បៈក្បាច់គុណដែលល្បីក្នុងលោកាប្រទេសជាច្រើននៅក្នុងលោកតែងតែពោលសរសើរថាក្បាច់គុណខ្មែរខ្លាំង